ហើយដល់ខ្ញុំបានវាយតម្លៃហើយដល់ថ្នាក់ដឹកនាំយើងមួយចំនួនបានដឹងគឺនៅត្រង់ថាការវាយតម្លៃរបស់ខ្ញុំគឺបានត្រឹមត្រូវតែមុននេះនៅជាពិសេសនៅថ្ងៃទី4ខែមីនាពេលដែលទៅទទួលបានវ៉ាក់សាំងទទួលវ៉ាក់សាំងពេលនោះខ្ញុំបានគិតថាពេលវេលានេះគឺពោះវា នឹងរារាំងការចាក់វ៉ាក់សាំងប៉ុន្តែនៅដល់ពេលវេលាមួយពួកវានឹងជំរុញឲ្យប្រជាជនមកដើម្បីដណ្ដើមវ៉ាក់សាំងថ្ងៃនេះពិតប្រាកដណាស់ពីការបំផុសបំផុលមិនឲ្យប្រជាជនទទួលវ៉ាក់សាំងហើយឃោសនាថាវ៉ាក់សាំងចិនជាវ៉ាក់សាំងដើម្បីសម្រាប់ប្រជាជនថ្ងៃនេះ វាបែរជាសរសើរវ៉ាក់សាំងរបស់ចិននេះជាវិធីរុញទូករបស់ទឹកមិនមែនដើម្បីសេចក្តីសុខរបស់ប្រជាជនទេក៏ប៉ុន្តែជាគោលបំណងធំបំផុតរបស់វាគឺជំរុញឲ្យប្រជាជនមកដណ្ដើមវ៉ាក់សាំងក្នុងពេលដែលយើងមានវ៉ាក់សាំងមិនគ្រប់ ចំណុចនេះជាចំណុចដែលយើងបានវិភាគខ្ញុំបានវិភាគតាំងពីជាងមួយខែមុនថាអាចោចចង្រៃនេះច្បាស់ជាចេញមកតាមទិសដៅនឹងហើយឥឡូវនេះគឺពិតប្រាកដណាស់គឺចេញមកតាមទិសដៅនឹងមែនដូច្នេះទាមទារឲ្យយើងត្រូវអនុវត្តនៅផែនការមេរបស់យើងជាក់លាក់គោលបំណងរបស់វាឲ្យចាក់វ៉ាក់សាំងចិន มันមិនជាគោលបំណងដែលវាមានពិតប្រាកដក្នុងចិត្តទេក៏ប៉ុន្តែជាគោលបំណងជំរុញឲ្យប្រជាជនមកដណ្ដើមវ៉ាក់សាំងក្នុងពេលដែលវ៉ាក់សាំងរបស់យើងមានមិនគ្រប់យើងដឹងហើយថាយើងត្រូវការចាក់ប្រជាជនចំនួន 10 លានអ្នកយ៉ាងតិចដែលត្រូវការ 20 លានដូស ក្រំតើការចាក់កំថាឡើយការផ្គត់ផ្គង់វ៉ាក់សាំងសូម្បីតែសមត្ថភាពនៃការចាក់វ៉ាក់សាំងក្នុងមួយខែយើងអាចចាក់វ៉ាក់សាំងបានត្រឹមតែ 1 លានដូសតែប៉ុណ្ណោះដូច្នេះយើងត្រូវការជិត 20 ខែទើបអាចចាក់អស់ចំនួនវ៉ាក់សាំងបើសិនជាយើងមានវ៉ាក់សាំងគ្រប់ 20 លានដូស ប៉ុន្តែវាបែរជាជំរុញប្រជាជនមិនមែនជាបំណងរបស់ល្អរបស់វាទេតែទិសដៅរបស់វាគឺមានចំណុចផ្សេងគឺត្រង់ថាជំរុញឲ្យប្រជាជនមកទទួលវ៉ាក់សាំងក្នុងពេលតែមួយដែលជាចំណុចដ៏អាក្រក់នៃពូជក្បត់ជាតិមួយនេះចេតនាមុននេះ បបផុសឲ្យមនុស្សខ្លួនវាផ្ទាល់និងមនុស្សរបស់វាគ្រប់គឺវាបែរជាចាត់ទុកថាវ៉ាក់សាំងសម្រាប់ប្រជាជនវ៉ាក់សាំងចិនគឺសម្រាប់យកមកសម្រាប់ប្រជាជនថ្ងៃនេះវាសរសើរវ៉ាក់សាំងចិនមិនមែនជាបំណងល្អរបស់វាទេបំណងគោលដៅគឺនៅម្ខាងទៀតគឺការដណ្ដើមវ៉ាក់សាំងរបស់ប្រជាជន ក្នុងពេលដែលយើងមិនមានវ៉ាក់សាំងគ្រប់គ្រាន់ដូច្នេះខ្ញុំសូមស្នើឲ្យប្រជាពលរដ្ឋរបស់យើងនឹងនៅចិត្តរាជរដ្ឋាភិបាលនឹងចាក់ជូនទៅតាមលំដាប់អាទិភាពនៅពេលដែលវ៉ាក់សាំងមកដល់យើងនឹងពិនិត្យក្រុមណាដែលត្រូវចាក់មុនក្រុមណាដែលនៅចាក់ក្រោយហើយយើងក៏មានការបែងចែកប្រភេទអ្នកណាត្រូវទទួលអាយុប្រមាណត្រូវទទួល อายุ58ปีชั่วโมงตัวซีโนฟาร์มอายุปี18ឆ្នាំឡើងលើទទួលซีโนวาอายุ60ឆ្នាំឡើងលើទទួលอัสรานิกานี่จะแผนการเมย์របស់យើងដែលประชาชนយើងมันត្រូវជ្រួលច្បាល់មកទទួលយកវ៉ាក់សាំងហើយมันមិនជាបំណងល្អរបស់ខូនខ្ញុំនិយាយឲ្យធ្ងន់បន្តិចចុះគឺកូនអាគាត់ជាតិនេះ
cứ mình ai tổ tua vô nơi phèn ca mê phèn ca bỏ về bản thì đôi chân dương nơi tay đầm na ca chạm vạ sang tới tam ca cùng túc cả bỏ dương năng lát tập hiếp nơi ca cột cùng đà dương năng tổ tua vạ sang nơi đồng chân đi năng bờ to tổ tiết rồi hốt đôi dương tổ tua cùng tam phèn ca rồi bỏ dương hai vị trí chuẩn có một trái sầm rốc mò ti gần lại đại cơ ca riêng rồi đâu đài đôi chân này thằng ngày này là bách bàn tranh mà hỏi à vậy được xong chia co chia một khai buồn cứ bàn cho bà lọc thá chấp đam bị ca rồi ráng nâng rốt nhau vị trí chuẩn mò tổ tu hoa sang tạm rộng đôi chân này cả la về tranh giúp ta xa này vì mình ai cho rùm lôn từ lớp nơi chờ bỏ hôn sàn đã ban vay tầm lấy cục chùm hiên đó à cọ ở bọn hai bàn đi đời chết xong và chưa bỏ rớt bỏ dương nâng bàn tay ca nghe chạm vạ sàn rồi bỏ dương bọn to đầm na cá tới tam ca cục tục nơi phèn ca mê rồi bỏ dương xong bỏ cùng.